តសរេចុងជាទីមេត្រីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានចុំណាំនឹងពីការអនុញ្ញាតឲ្យកម្មបង្កនិយោជិតឈប់សម្រាកដោយមានប្រាក់ឈ្នួលរយៈពេល3ថ្ងៃក្នុងពិធីបុណ្យភ្ជុំបិណ្ឌចាប់ពីថ្ងៃទី13 14 15ខែតុលា ក្រសួងការងារបានបញ្ដំបណ្ឌិតវិជាជីវៈបានចេញសេចក្តីជូនដំណឹងស្តីពីការអនុវត្តការជុបសម្រៈក្នុងពិធីបុណ្យភ្ជុំបិណ្ឌនៅពេលខាងមុខនេះរយៈពេល3ថ្ងៃគឺថ្ងៃទី13 14 15ខែតុលាឆ្នាំ2023នេះបាទតាមសេចក្តីជូនដំណឹងដែលបានដំឡើងព័ត៌មាន Fresh News ទៅទូលបាននៅថ្ងៃទី2ខែតុលាឆ្នាំ2023ខាងក្រមនេះជាសេចក្តីជូនដំណឹងដែលមានខ្លឹមសារទាំងស្រុងដូចតទៅសេចក្តីជូនដំណឹងស្តីពីការអនុវត្តការជុបសម្រៈក្នុងពិធីបុណ្យភ្ជុំបិណ្ឌឆ្នាំ 2023ក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈសំជុលដំណឹងដល់ម្ចាស់ឬនាយកសហគ្រាសឬស្ថានតែងអស់ដែលស្ថិតក្នុងដែនអនុវត្តនៃច្បាប់ស្ដីពីការងារឲ្យបានជ្រាបថាយោងតាមច្បាប់ស្ដីពីការងារប្រកាសលេខ243/22កប/ប្រកអធកចុះថ្ងៃទី7ខែកញ្ញាឆ្នាំ2022ស្ដីពីការជុបបណ្ឌដែលមានប្រច្ចុលប្រចាំឆ្នាំ2023សំលោកលោកស្រីជាម្ចាស់ឬនាយកសហគ្រាសឬស្ថាន អនុញ្ញាតឲ្យគណៈកម្មការនយោបាយចិត្តទាំងអស់របស់ខ្លួនជប់សម្្រះដោយមានប្រច្ chn ួលនីឱកាសពិធីបិណ្ឌភូមិបិណ្ឌខំុកនេះក្នុងរយៈពេល3ថ្ងៃគឺថ្ងៃទី13 14 15ខែតុលាឆ្នាំ2023ចំពោះសហគមន៍គ្រិស្តានទាំងឡាយណាដែលកម្ពុជាអាជីវកម្មមានចរិតលក្ខណៈសកលត្រូវប្រព្រឹត្តទៅជាប្រចាំនិងមិនអាចបញ្ឈប់សកម្មភាពបានហើយការជប់សម្្រះបិណ្ឌអន័យកម្មការនយោបាយចិត្តទាំងអស់ព្រមគ្នាក្នុងពេលតែមួយនាំឲ្យខូចប្រយោជន៍ដល់សាធារណជនឬក៏ធ្វើឲ្យ ខុចដំណើរការរបស់សហគមន៍គ្រិស្តានក្នុងមជ្ឈះឬនាយកសហគមន៍គ្រិស្តានត្រូវរៀបចំបែងចែកឲ្យកម្មគណៈនយោជិតបានជប់សម្រាប់ទៅតាមថ្ងៃបននីមួយនេះមួយដោយផ្លាស់ប្តូរវេនគ្នាកម្មគណៈនយោជិតដែលធ្វើការថ្ងៃជប់បនប្រចាំនេះមានសິດទទួលបានដឹកប្រាក់បំណាច់បន្ថែមដែលមានចំនួនស្មើនឹងប្រាក់ឈ្នួលថ្ងៃធ្វើការធម្មតាមជ្ឈះឬនាយកសហគមន៍គ្រិស្តានត្រូវរៀបចំបញ្ជីឈ្មោះកម្មគណៈនយោជិតដែលត្រូវផ្លាស់ប្តូរគ្នាជប់សម្រាប់តាមកាលបរិឆេទនេះមួយនេះមួយខាងលើ នឹងរក្សាទុកជាប្រចាំសម្រាប់ការត្រួតពិនិត្យរបស់អធិការកាងាក្នុងករណីមានការប្រំប្រែងគ្នារវាងគណៈកម្មការនយោជិតសម័យនិងនយោជុខឬមានចាញ់ក្នុងប័ណ្ណបញ្ជាផ្ទៃក្នុងរបស់សហគរិយ៍គ្រិស្តានឬអនុសញ្ញារុមការជប់សម្រ័ករបស់គណៈកម្មការនយោជិតអាចអនុវត្តនៅពេលណាមួយផ្សេងទៀតដែលខុសពីថ្ងៃជប់សម្រ័កបុនដោយមានកំណត់ក្នុងប្រកាសលេខ243/22ខាងលើក្រសួងកាងានិងមន្ទីរបណ្ដាលវិជីវៈសង្គមអយ៉ាងមុតមមថាម្ចាស់ឬនយោជសហគរិយ៍ឬ ថាននឹងกรรมការនយោបាយជាតិទាំងអស់ចូលរួមអនុវត្តតាមសេចក្តីជូនដំណឹងនេះប្រកបដោយប្រសិទ្ធភាពរាជធានីភ្នំពេញថ្ងៃទី26ខែកញ្ញាឆ្នាំ2023រដ្ឋមន្ត្រីហេងសួរ